អាឡែស៊ីទំនិញថៃគ្រប់ប្រភេទកម្ពុជាតារាចម្រៀងខេមរៈស្រីមុនបញ្ចេញអាជីវកម្មគ្រាប់ស្វាយចន្ទីដើម្បីលើកកម្ពស់ផលិតផលខ្មែរខណៈពេលដែលកម្ពុជាតារាចម្រៀងខេមរៈស្រីមុនបានចេញប្រកាសថាខ្លួនអាឡែស៊ីទំនិញថៃគ្រប់ប្រភេទថ្មីនេះលោកក៏បានបញ្ចេញអាជីវកម្មគ្រាប់ស្វាយចន្ទីដែលបានសំងំធ្វើជាយូរមកហើយដើម្បីលើកកម្ពស់ផលិតផលខ្មែរការពិតអាជីវកម្មធ្វើគ្រាប់ស្វាយចន្ទីរបស់កម្ពុជាតារាចម្រៀងខេមរៈស្រីមុនគឺបានដំណើរការជាយូរមកហើយ គ្រាន់តែមិនសូវផុសផុលទើបតែថ្មីនេះលោកបញ្ចេញការងារនេះខ្លាំងតែម្ដងតាមរយៈសាររបស់កម្ពុជាតារាចម្រៀងខេមរៈស្រីមុនដែលបានបង្ហោះការពីពេលថ្មីនេះលោកបានរៀបរាប់ថាដើម្បីលើកកម្ពស់ផលិតផលខ្មែរគ្រាប់ស្វាយចន្ទីខេមរៈស្រីមុននឹងផ្គត់ផ្គង់ទីផ្សារក្នុងស្រុកនិងក្រៅប្រទេសឆាប់នេះស្របពេលដែលបង្ហាញពីអាជីវកម្មរបស់ខ្លួនជាសាធារណៈកម្ពុជាតារាចម្រៀងខេមរៈស្រីមុនក៏បាននិយាយទៀតថា សម្រាប់ខ្ញុំទំនិញគ្រប់មុខនិងអាហាររបស់ថៃគ្រប់ប្រភេទខ្ញុំលេបលែងចូលហើយព្រោះខ្ញុំអាឡែស៊ីខ្លាំងណាស់